អ្នកនាងកូនតម្រៃទឹកថៃទុះទាយអំពីលទ្ធផលបោះឆ្នោតនៅអាមេរិកល្បីពេញសារព័ត៌មានធំៗបានចុះផ្សាយប្រងព្រឹត្តអនេកអូតូមានលក់នឹងទទួលកម្មង់ឡានអគ្គិសនីគ្រប់ប្រភេទសូមទំនាក់ទំនងសូន្យ12និងសូន្យ16ប្រាំបួនប៉ែតសិបប្រាំបីពីរសាមសិបបួនសារព័ត៌មានអន្តរជាតិធំៗដូចជាAFP Fox News Independent និង Economic Times ជាដើមបានចុះផ្សាយប្រងព្រឹត្តនៅការទស្សន៍ទាយរបស់កូនដំរីទឹកថៃដែលកំពុងលបបីនៅលើបណ្ដាញសង្គមអំពីលទ្ធផលបោះឆ្នោតនៅសហរដ្ឋអាមេរិករវាងពេជ្រជនពីររូបគឺលោកដូណាល់ត្រាំនិងលោកស្រី កាម៉ាឡាហារីសនៅក្នុងវីដេអូបង្ហោះនៅលើបណ្ដាញសង្គមTikTokដោយសួនសត្វខាវខៀវនៅក្នុងខេត្តឈុនបុរីកូនដំរីទឹកថៃដែលមានឈ្មោះថាម៉ូដែងបានទស្សន៍ទាយថាលោកដូណាល់ត្រាំទទួលបានជ័យជំនះសម្រាប់ការបោះឆ្នោតសកលថ្ងៃទី5ខែវិច្ឆិកានេះនៅក្នុងវីដេអូកូនដំរីទឹកម៉ូដែង ត្រូវគេដាក់ឲ្យជ្រើសរើសរវាងផ្លែឪឡឹកដែលកាត់រៀងធ្វើជានំខេកហើយបានភ្ជាប់ឈ្មោះពេជ្រជនប្រធានាធិបតីអាមេរិកទាំងពីរកូនដំរីទឹកម៉ូដែងបានរើសយកផ្លែឪឡឹកដែលមានឈ្មោះរបស់លោកដូណាល់ត្រាំវីដេអូទស្សន៍ទាយរបស់កូនដំរីទឹកថៃបានទទួលការចាប់អារម្មណ៍ជាច្រើនពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមព្រមទាំងមានការចុះផ្សាយជាហោហែ ពីសារព័ត៌មានក្នុងស្រុកនិងអន្តរជាតិជាច្រើនសូមបញ្ជាក់ថាកូនដំរីទឹកម៉ូដែងបានកើតនៅថ្ងៃទី10ខែកក្កដាឆ្នាំ2024ហើយរូបភាពងូតទឹករបស់វាបានល្បីល្បាញពេញបណ្ដាញសង្គមដែលជាហេតុនាំឲ្យទេសចរអន្តរជាតិជាច្រើនសម្រុកទៅលេងកំសាន្តនៅសួនសត្វខាវខៀវបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានថៃហ្គើកាលពីខែកញ្ញាកន្លងទៅ កូនដំរីម៉ូដែងបានរកចំណូលប្រមាណ6លានដុល្លារពីទេសចរពាសពេញពិភពលោកឲ្យសួនសត្វខាវខៀវម៉ូដែងជាប្រភេទដំរីទឹកតឿឬពូជដំរីទឹកភីមីហើយស្ថិតនៅក្នុងអំបូរសត្វជិតផុតពូជដំរីទឹកប្រភេទនេះច្រើនតែស្ថិតនៅអាហ្វ្រិកខាងលិចជាពិសេសនៅក្នុងប្រទេសលីប៊ីយ៉ាបច្ចុប្បន្នដំរីទឹក ភីមីមានចំនួនប្រមាណតែ2000ក្បាលប៉ុណ្ណោះនៅក្នុងព្រៃអនេកអូតូមានលក់នឹងទទួលកម្មង់ឡានអគ្គិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង016 9837 234